ទូរទស្សនិកជនយុទ្ធនាការ Fit for Hope 2024ដែលជាយុទ្ធនាការមួយចូលរួមនៅក្នុងការលើកកម្ពស់ការយល់ដឹងពីជំងឺមហារីកសូដានគឺត្រូវបានប្រកាសបើកជាផ្លូវការក្រោមអធិបតីភាពលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតនៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2024នេះរៀបចំនៅសណ្ឋាគារ Sofitel ភ្នំពេញជំងឺមហារីកសូដានមានអត្រាតួលេខឈរនៅលំដាប់ខ្ពស់ជាងគេនៅតាមមន្ទីរពេទ្យក្នុងចំណោមជំងឺមិនឆ្លងទាំងអស់ដោយមើលឃើញពីហានិភ័យខ្ពស់ចំពោះសុខភាពស្ត្រីនិងក្មេងស្រីនៅក្នុងប្រទេសកម្ពុជាទើបមានការរៀបចំនៅយុទ្ធនាការការលើកកម្ពស់ការយល់ដឹងដល់ស្ត្រីពីជំងឺមហារីកសូដានដែលមានឈ្មោះថា Fit for Hope 2024រៀបចំដោយវិស័យឯកជនដែលមានកិច្ចគាំទ្រពីក្រសួងកិច្ចការនារីនិងស្ថាប័នរដ្ឋដទៃទៀតលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតគឺបានកោតសរសើរដល់កិច្ចសហប្រតិបត្តិការរវាងវិស័យឯកជននិងក្រសួងពាក់ព័ន្ធក្នុងការបំផុសគំនិតបង្កើតឲ្យមានយុទ្ធនាការនេះឡើងដែលរួមចំណែកនៅក្នុងការលើកកម្ពស់ការយល់ដឹងដល់ស្ត្រីនិងក្មេងស្រីអំពីសុខភាពសាធារណៈព្រមទាំងបានរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការសម្រេចបាននូវការអនុវត្តយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលការអភិវឌ្ឍមូលធនមនុស្សដែលផ្ដោតលើកត្តាការអប់រំ gender សុខភាពសាធារណៈនិងការលើកកម្ពស់អាហារូបត្ថម្ភជួយកាត់បន្ថយអត្រាមរណៈនៃសុខភាពមាតានិងទារកមានប្រសាសន៍ក្នុងពិធីបើកនៅយុទ្ធនាការ Fit for Hope 2024នេះលោកជំទាវគតិបណ្ឌិតអង្គកន្ធាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានលើកឡើងថានេះជាលើកទី3ហើយដែលក្រសួងបានចូលរួមនិងគាំទ្រយុទ្ធនាការលើកកម្ពស់ការយល់ដឹងពីជំងឺមហារីកសូដានលោកជំទាវបានមានប្រសាសន៍បន្ថែមថាយុទ្ធនាការនេះពិតជាបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយអត្រារីករាលដាលនៃជំងឺមហារីកសូដានក៏ដូចជាអត្រាមរណៈនៃជំងឺមហារីកសូដានតាមរយៈការបញ្ជ្រាបចំណេះដឹងនិងព័ត៌មាននៃទីតាំងនៃការព្យាបាលជំងឺមហារីកដល់ស្ត្រីនិងក្មេងស្រីបន្ថែមពីលើនេះលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតគឺបានមានប្រសាសន៍អំពាវនាវដល់គ្រប់ក្រសួងស្ថាប័នរដ្ឋនិងឯកជនក្នុងការចូលរួមលើកកម្ពស់សុខភាពសាធារណៈដើម្បីកាត់បន្ថយហានិភ័យខ្ពស់នៃជំងឺមហារីកសូដាននិងមហារីកមាត់ស្បូនព្រមទាំងលើកទឹកចិត្តដល់ស្ត្រីនិងក្មេងស្រីនៅតាមសហគមន៍ក៏មានការខ្មាស់អៀននិងត្រូវទៅពិនិត្យសុខភាពស្ត្រីឲ្យបានទៀងទាត់នៅមន្ទីរពេទ្យដែលនៅជិតបំផុតជាមួយគ្នានោះលោកជំទាវបណ្ឌិតក៏បានបញ្ជាក់ថាក្រៅពីមន្ទីរពេទ្យរដ្ឋមួយចំនួនរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចយកមន្ទីរពេទ្យលួងម៉ែជាមន្ទីរពេទ្យឯកទេសព្យាបាលជំងឺមហារីកថ្នាក់ជាតិដែលបើកដំណើរការចាប់ពីខែកញ្ញាឆ្នាំ2024នេះលើការពិគ្រោះជំងឺមហារីកចំណែកការព្យាបាលអាចនឹងផ្ដល់សេវាជូននៅចុងឆ្នាំ2024ឬដើមឆ្នាំ2025សូមបញ្ជាក់ដែរថានេះគឺជាគំនិតផ្ដួចផ្ដើមដោយសម្ដេចអធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីផ្ទាល់ហើយក៏មានការយល់ព្រមពីសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាផងដែរយុទ្ធនាការ Fit for Hope 2024គឺប្រព្រឹត្តទៅនៅថ្ងៃទី11 12និង13ខែតុលាខាងមុខនេះដែលបងប្អូនប្រជាពលរដ្ឋនិងសាធារណជនទាំងអស់អាចចូលរួមពិគ្រោះនិងពិនិត្យស្វែងរកជំងឺមហារីកសូដានជាមួយគ្រូពេទ្យឯកទេសដោយមិនគិតថ្លៃនៅទីតាំងចំនួន3កន្លែងគឺនៅផ្សារទំនើប Eon 1 The Factory ភ្នំពេញនិងបរិវេណខាងមុខវត្តបទុមវតី